សង្ហមបតីព្រំជាអីសលកាចលកលព្រះសាស្តាលើកហត្ថាខ្ញុំកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គទលីព្រះបាទនៃភគវន្តមនីអរហង្គសម្មាសម្ពុទ្ធជាអម្ចាស់ព្រមទាំងព្រះធម៌ដែលជាព្រះធម៌ដ៏ប្រសើរជាគ្រឿងកម្ចាត់បង់នៅសេចក្តីទុក្ខសោកទាំងពួងជាធម៌នាំមនុស្សសេចក្តីសុខនិងសេចក្តីចម្រើនទាំងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះសង្ឃរតនៈដែលជារតនៈដ៏ប្រសើរផងដែរនិងមួយអន្លើនឹងសូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃនាយកព្រមទាំងព្រះធរន្ត្រគ្រប់ព្រះអង្គសូមធ្វើការចម្រើនពរដល់ពុទ្ធបរិស័ទដែលកំពុងតាមដានស្ដាប់ជារៀងរាល់ថ្ងៃសៅរ៍អាទិត្យនៅក្នុងកម្មវិធីអប់រំចិត្តតាមបែបវិបស្សនាដែលមានខ្ញុំកណាធម្មភាពទំបញ្ញាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះនៅថ្ងៃសៅរ៍សប្តាហ៍នេះគឺខ្ញុំកណាធម្មភាពបានវិលមកជួបកណាពុទ្ធបរិស័ទទៅតាមពេលវេលានឹងម៉ោងដដែលគឺចាប់ពីម៉ោង8ទៅដល់ម៉ោង9យប់ដែលផ្សាយចេញពីស្ថានីយ៍វិទ្យុអសីគ្នេ FM 106 MHz នៅក្នុងវេលាឱកាសនេះគឺកណាពុទ្ធបរិស័ទដែលកំពុងតាមដានស្ដាប់ហើយក៏កំពុងតែត្រៀមនៅលក្ខណៈនៃការសាកសួរតទៅទៅលើបញ្ហាសំណួរផ្សេងផ្សេងដែលមានវិជ័យកិច្ឆាសេចក្តីសង្ស័យនៅក្នុងសន្តានចិត្តមិនដាច់ស្រេចនៅក្នុងសេចក្តីប្រតិបត្តិដូច្នេះហើយនៅក្នុងកម្មវិធីនេះគឺប្រធានបទដូចបានប្រគេនិងជម្រាបជូនអញ្ចឹងគឺតទៅទៅលើការអប់រំចិត្តដោយសមាធិហើយសមាធិដែលយើងលើកមកដើម្បីប្រគេននិងជម្រាបជូនដល់កណាពុទ្ធបរិស័ទជាប្រធានបទគឺតទៅលើឧបចារសមាធិនិងអបបនាសមាធិសភាពនៃការគ្រប់ប្រតិបត្តិទៅតាមអំណាចពីចិត្តដែលប្រព្រឹត្តទៅជាកុសលដែលមានលំដាប់នៃកុសលទៅតាមអំណាចនៃការគ្រប់ប្រតិបត្តិទៅក្នុងកម្មដ្ឋានទាំងឡាយដែលជាសមាធិចិត្តនោះកុសលធម៌ទាំងឡាយដែលយើងបានអប់រំទូលមានចិត្តធ្វើចិត្តឲ្យស្ងប់មានសភាពបរិសុទ្ធមួយខណៈមួយខណៈឬក៏សភាពនៃចិត្តដែលកើតនៅកុសលការរលត់បន្តគ្នានោះសភាពនៃចិត្តហ្នឹងគឺលោកឲ្យឈ្មោះថាឧបចារសមាធិសមាធិជាចំណែកឬក៏ជាបរិភាកនៃអបនាឬក៏សមាធិដែលអែបនឹងអបនាឬក៏ចិត្តបាននឹងអបនាក៏បានដែលយើងយល់ទៅតាមសេចក្តីគ្រប់ប្រតិបត្តិទៅតាមអំណាចនៃសមាធិចិត្តដោយឡែកអបនាសមាធិគឺជាសមាធិដែលបុគ្គលឈរសុខទៅលើអបនាដែលមានសភាពនឹងនរល្អប្រសើរ
នៅក្នុងសណានចិត្តដែលជាចិត្តមិនងាករេគឺសភាពនៃចិត្តតម្កល់ដោយប្រកាយណានៅក្នុងកុសលណាគឺសភាពចិត្តនោះគឺតែងតែនៅនឹងនៅបរិសុទ្ធនៅក្នុងសភាពនៃចិត្តនោះដូច្នេះសភាពនៃសណានចិត្តរបស់ពុទ្ធបរិស័ទក៏ដូចជាវកណាទាំងអស់គឺយើងតែងតែសត់សង្ជាអ្នកប្រាថ្នានៅសេចក្តីសុខហើយបុគ្គលខ្លះគឺមានការប្រាថ្នានៅសេចក្តីសុខប៉ុន្តែក្នុងការរៀបនៅផ្លូវចិត្តมันបានត្រូវកន្លងគឺស្វែងរកនៅសេចក្តីសុខมันឃើញពេលខ្លះទៅក៏ឃើញទៅពេលខ្លះទៅក៏มันឃើញចឹងទៅដូច្នេះហើយអ្វីក៏ដោយដែលអាចសម្រេចទៅបានគឺអាស្រ័យទៅលើយើងការយល់ទៅលើការយល់ហើយអាស្រ័យទៅលើការប្រព្រឹត្តប្រតិបត្តិដើម្បីឲ្យកើតមានទៅបានព្រោះពធទាំងឡាយណាដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់បងលោកបានពោលត្រាស់សម្ដែងសម្រាប់វេណិយសត្វដែលត្រូវគោរពប្រតិបត្តិពធទាំងឡាយនោះគឺលោកចែកជាចំណែកចំណែកឬក៏យើងហៅថាចែកជាភាគជាចំណែកនៃធម៌มันច្រឡំគ្នាទេទៅតាមបែបនៃព្រះវិន័យទៅគឺលោកចែកជាចំណែកព្រះវិន័យទៅដែលមានប្រមាណ 21,000 ធម្មខណ្ឌហ្នឹងទៅចំណែកប្រសូតដែលយើងហៅថាសតន13ដកហ្នឹងគឺ 21,000 ធម្មខណ្ឌជាចំណែកមួយទៀតហ្នឹងទៅដោយឡែកព្រះអភិធម្ម8ដកដែលជាធម៌ដ៏ល្អិតធម៌ដ៏ជ្រាលជ្រៅក៏ជាចំណែកនៃធម៌មួយផ្សេងទៅទៀតដែរគឺមានរហូតទៅដល់ 42,000 ធម្មខណ្ឌដូច្នេះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គលោកត្រាស់សម្ដែងនៅពធទាំងឡាយគឺមិនច្រឡំគ្នាទេហើយក៏មិនឲ្យពិបាកក្នុងការយល់នៅក្នុងចំណែកធម៌នឹងដែរប៉ុន្តែដោយអាស្រ័យទៅលើប្រាជ្ញារបស់កណាពុទ្ធបរិស័ទមានកម្រិតរៀងរៀងខ្លួនអ្នកខ្លះទៅប្រាជ្ញាជាពន្លឺ7 7ចឹងទៅខ្លះទៅប្រាជ្ញាជាភ្លើងចង្គៀងចឹងទៅខ្លះទៅប្រាជ្ញាជាភ្លើងអកិសនីអំពូលម៉ែតចឹងទៅអ្នកខ្លះទៅក៏ប្រាជ្ញាគេហៅថាជាពន្លឺព្រះអាទិត្យប្រច័ណ្ឌចឹងទៅអញ្ចឹងនៅក្នុងប្រាជ្ញារបស់សពសត្វទាំងអស់គឺមានកម្រិតហើយកម្រិតទៅតាមអំណាចនៃការសន្សំនៅគុណធម៌នៅបារមីធម៌ចាស់ខ្លាឬក៏តិចច្រើនជាងគ្នាម្ល៉េះហើយការយល់ដឹងក៏មានកម្រិតផ្សេងផ្សេងគ្នាទៅតាមការបំពេញនៅកុសលធម៌ឬក៏ការសន្សំនៅបារមីរបស់ខ្លួនចឹងដែរប្រាជ្ញារបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ប្រៀបដូចជាពន្លឺនៃព្រះអាទិត្យប្រច័ណ្ឌដែលផ្សាយគ្របដណ្ដប់លើទ្វីបលោកទាំងមូលហើយដែលឡែកប្រាជ្ញារបស់អរិយសាវកទាំងឡាយมันអាចប្រៀបផ្ទឹមនឹងប្រាជ្ញារបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បានទេប្រាជ្ញារបស់ពុទ្ធជនក៏มันអាចប្រៀបផ្ទឹមជាមួយនឹងប្រាជ្ញារបស់ព្រះអរិយៈបានដែរប្រាជ្ញារបស់បុគ្គលដែលជាហិណពុទ្ធជនក៏มันអាចស្មើនឹងប្រាជ្ញារបស់កល្យាណពុទ្ធជនបានដែរណាគឺវាមានកម្រិតដូច្នេះការដែលសិក្សានៅពធដោយអាស្រ័យទៅប្រាជ្ញាមានកម្រិតនឹងហើយពេលខ្លះទៅគ
ឺយើងមិនបានយល់នៅព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់សម្ដែងជាចំណែកនៃធម៌ដោយល្អទេយើងសិក្សាទៅជាការចលប់ច្រឡំធម៌មិនមានលំដាប់លំដោយនៃធម៌មិនមានលំដាប់លំដោយនៃការអប់រំទូលមាននៅកាយវិជាចិត្តរបស់ខ្លួនទេហើយការសិក្សានិងការគោរពប្រតិបត្តិភាគច្រើនដែលខ្ញុំមកកណាត្មាភាពបានសង្កេតនិងធ្វើការវិភាគនៅក្នុងខ្សែនៃធម៌ដែលបកណាពុទ្ធបរិស័ទជាទូទៅភាគច្រើនដែលបានសិក្សានិងរៀនសូត្រគឺតែងតែគោរពប្រតិបត្តិសិក្សាយូរយូរទៅគឺទៅតាមការយល់របស់ខ្លួនដំបូងឡើយគឺសិក្សាទៅតាមគម្ពីរដីកាសិក្សាគោរពប្រតិបត្តិត្រឹមត្រូវទៅតាមការយល់នៅព្រះពុទ្ធវចនៈដែលព្រះពុទ្ធជាអង្គម្ចាស់ចង្អុលបង្ហាញដល់តែគោរពប្រតិបត្តិនិងសិក្សាយូរយូរទៅគេថាបែកធរបែកធរហ្នឹងគឺមិនមែនបែកនៅក្នុងផ្លូវនៃប្រាជ្ញាអីវាត្រង់ត្រូវទេគឺបែកទៅដោយតថេការយល់ចេះតែយល់យូរយូរទៅសិក្សាយូរយូរទៅចេះតែបញ្ចូលទៅលើការយល់របស់ខ្លួនទៅលើការសិក្សាដូច្នេះហើយបានជាការសម្ដែងនៅពធក៏ដូចជាការដែលគោរពប្រតិបត្តិធម៌នៅក្នុងប្រទេសកម្ពុជាក៏ដូចជាក្នុងទីកន្លែងផ្សេងៗអ្នកកាន់ព្រះពុទ្ធសាសនាដូចគ្នាប៉ុន្តែមានការគោរពប្រតិបត្តិផ្សេងគ្នាអាស្រ័យនឹងការគោរពប្រតិបត្តិផ្សេងគ្នានឹងហើយបានវាកើតទៅជាវិវាទឬក៏ទៅជាការប្រកាន់គ្នាដោយតថេអញ្ចឹងហើយបាននៅក្នុងសម័យកាលដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បងលោកប្រេនពៀនបាន3ខែក៏កើតនៅរឿងតតិការយល់នឹងកើតហើយកាលណាទៅក៏ធ្វើសង្គាយនីទៅក្រោយពីប្រេនពៀនបានរហូតជាច្រើនរយឆ្នាំមកក៏កើតនៅអធិកោផ្សេងផ្សេងដូចជាក្នុងសម័យប្របាទធម្មសោកក៏ដូចគ្នាចុងដែរនៅសម័យប្របាទធម្មសោកដែលពុទ្ធជាម្ចាស់ប្រេនពៀនទៅបាន218ឆ្នាំគឺមានប្របាទធម្មសោកដែលជាស្ដេចមួយប្រកបទៅដោយសេចក្តីជ្រះថ្លានៅក្នុងពុទ្ធសាសនាជាសាសនុបឋមដ៏ឆ្នើមនៅក្នុងសម័យកាលនោះហើយក្នុងសម័យកាលដែលព្រះអង្គលោកគ្រងរាជទំនុកបម្រុងពុទ្ធសាសនាកាលណាគឺនៅពេលនោះគឺមានការកើតនៅអធិកោច្រើនដោយសារអ្នកបួសនៅក្នុងលទ្ធិនៃសាសនានិក្រណន្តរដ្ឋីគឺមានការចំណែនដល់ពុទ្ធសាសនាដែលអាស្រ័យមានស្ដេចជួយទំនុកបម្រុងអញ្ចឹងទៅដាច់នៅលៀបសការៈយុស័ករបស់ខ្លួនអញ្ចឹងទៅក៏មានការចំណែនទៅជួនកាលទៅក៏ចូលមកបួសបន្លំនៅក្នុងពុទ្ធសាសនាទៅក៏យកលទ្ធិនៃនិក្រណន្តរដ្ឋីយកមកពោលជាពាក្យផ្សេងផ្សេងទៅថាជាពុទ្ធវចនៈរហូតបង្កទៅប្រសង់មានចំនួនមានការឆ្លោះទាស់តែងគ្នាបែកទៅជាពួកជាក្រុមរហូតទៅក្រាន់តែខានធ្វើនៅឧបោសថកម្មហ្នឹងគឺមិនមែនតិចឆ្នាំទេរហូតអស់12ឆ្នាំអញ្ចឹងខ្លាំងណាស់ដូច្នេះហើយគឺដោយសារការដែលតិដ្ឋិកាយលជួនកាលទៅប្រសងដែលសិក្សានៅក្នុងធម៌វិន័យហ្នឹងទៅគឺបែកទៅលើតិដ្ឋិដូច្នេះហើយបានរំលងនៃព្រះពុទ្ធសាសនាព្រះអង្គលោកប្រេនពៀនបានជាង300ឆ្នាំបានពុទ្ធសាសនានៃយើងបែកទៅជាសាសនាហីនយាននិងមហាយានវាបែកទៅជាចំណែកហើយសាសនាមហាយានហ្នឹងក៏បែកទៅតាមលទ្ធិនិកាយរបស់គេនឹងមានរហូតដល់18និកាយទៅទៀតដូច្នេះហើយបាននៅក្នុងពុទ្ធសាសនាយើងមានការគោរពប្រតិបត្តិឃើញដល់លក្ខណៈផ្សេងផ្សេងគ្នានឹងអញ្ចឹងហើយដោយ
សាសនាមហាយានដែលកាន់ទៅតាមធម៌វិន័យស្រាលស្រាលគោរពទៅតាមតួអង្គពោធិសត្វដែលសាងបារមីយកមកជាប្រធានហើយផ្នែកខាងហិនយាននោះគឺគោរពប្រតិបត្តិទៅតាមលទ្ធិនៃថេរវាទវាតរបស់វិធរៈទាំងឡាយដែលលោកដោតក្រងធ្វើនៅសង្ឃាយានាធម៌វិន័យយ៉ាងណាគឺគោរពប្រតិបត្តិយ៉ាងនោះដូច្នេះហើយបានឃើញមកដល់យើងសពថ្ងៃនេះក៏ហាក់ដូចជាមានលក្ខណៈស្តៀងនឹងសម័យពីអតីតកាលដែរព្រោះថាសម័យយើងសពថ្ងៃគឺសម្បូរទៅដោយអតិកោកាត់ឡើងទៅដោយការយល់អំពីសំណាប់កណ្ណាពុទ្ធបរិស័ទការគោរពប្រតិបត្តិគឺមានភាពមិនចុះសម្រុងគ្នាមានការប្រកាន់ឧបាទានដល់គ្នានឹងគ្នារហូតទៅមានការសំដែងពធទេសដៀលដល់គ្នានឹងគ្នាមានការមើលងាយឬក៏មានការលើកតម្កើងខ្លួនបន្តបង្អាប់អ្នកដទៃឬក៏យល់ថាលទ្ធិនៃពធដែលខ្លួនឯងបានសំដែងត្រឹមត្រូវពធដែលបុគ្គលដទៃសំដែងទៅមិនត្រឹមត្រូវការគោរពប្រតិបត្តិខ្លួនឯងត្រឹមត្រូវការគោរពប្រតិបត្តិរបស់ជនដទៃមិនត្រឹមត្រូវហើយប្រកាន់មមទៅលើតថេតរៀងរៀងខ្លួនចឹងទៅដូច្នេះហើយសភាពទាំងអស់នេះវាជាសភាពជាដំណើរមួយដែលធ្វើឲ្យព្រះពុទ្ធសាសនាធ្លាក់ចុះព្រោះសភាពនៃតថេដែលយល់ត្រង់ត្រូវនឹងសាមគ្គីធម៌រវាងបរិស័ទទាំងឡាយរវាងបព្វជិតទាំងឡាយគឺមិនមានការចុះសម្រុងគ្នាដោយសារអាស្រ័យអីអាស្រ័យដូចក្នុងសម័យកាលដែលប្របាទធម្មិសោកអញ្ចឹងអាស្រ័យទៅលើលោកធម៌ទាំង8គ្រប់សង្កត់ចិត្តប្រាថ្នាក្នុងលៀបក្នុងយោក្នុងស័កអញ្ចឹងទៅមានការចំណែនឈ្នានេះនិន្ទាដល់គ្នានឹងគ្នាអញ្ចឹងទៅខ្លួនឯងខ្លាចអន់ជាងគេខ្លួនឯងខ្លាចគេលើខ្លួនអញ្ចឹងទៅចេះតែមានការចំណែនឈ្នានេះគ្នាទៅវិញទៅមករហូតដល់លែងតាំងទុកក្នុងធម៌វិន័យអស់ហើយយកធម៌វិន័យមកពោលសម្ដែងក៏ពិតមែនប៉ុន្តែសម្ដែងនៅក្នុងនេះបៀតបៀនគ្នាទៅវិញទៅមកដូច្នេះហើយគឺវាជាទង្វើមួយដែលព្រះសម្មាសម្ពុទ្ធលោកទេសដៀលគេថាគឺជាទង្វើរបស់មោក្ខបុរសបុរសនៃការគោរពប្រតិបត្តិនៅសភាពមិនរីកចម្រើននៅសភាពសោះសូន្យមិនមែនចម្រើននៅប្រយោជន៍មិនមែនចម្រើននៅសេចក្តីសុខនិងមិនចម្រើននៅក្នុងការដុតលាស់ធម៌វិន័យទេនឹងធ្វើធម៌វិន័យឲ្យអស់ទៅសូន្យទៅដោយអាស្រ័យទៅលើការដែលមិនគោរពប្រតិបត្តិតាមត្រូវទៅតាមព្រះពុទ្ធសាសនាដែលព្រះពុទ្ធជាអម្ចាស់លោកត្រាស់សម្ដែងហើយនឹងអាស្រ័យនឹងចឹងចឹងហើយបានកាលណាពុទ្ធបរិស័ទខ្លះគឺមានការងឿងឆ្ងល់ច្រើនណាស់ព្រោះពធដែលយើងបានស្ដាប់ទៅគឺច្រើនមែនទែនប៉ុន្តែពេលខ្លះទៅមិនដឹងថាស្ដាប់យ៉ាងម៉េចអរោគផ្លូវត្រង់ផ្លូវត្រូវឃើញទេបើមួយថាអញ្ចេះពីរថាអញ្ចោះបីថាអញ្ចេះមិនដឹងរោគផ្លូវណាឲ្យត្រង់ត្រូវប្រកបបើសិនជាស្ដាប់ទៅនឹងម្នាក់ម្នាក់សិតតែប្រកាន់រោគត្រូវហើយសិតតែត្រូវរៀងរៀងខ្លួនហើយអ្នកខុសមិនដឹងណាអ្នកខុសវាសិតតែអ្នកត្រូវទៅទាំងអស់តែគ្នាទៅនោះក៏គេថាត្រូវនោះគេថាត្រូវអញ្ចឹងកលែងខុសដូចវាយូរយូរទៅវាមិនដឹងថាខុសត្រូវនៅកលែងណាទៅទៀតពុទ្ធបរិស័ទប្រកាន់ណាគោរពសិក្សានឹងការស្ដាប់ទៅមិនដឹងថាស្ដាប់ត្រង់ណាពិតប្រាកដនឹងត្រឹមត្រូវទៅទៀតអានឹងស្រ័យទៅលើយើងពិចារណាមើលទៅអ្វីដែលជាសេចក្តីល្អអ្វីដែលជាសេចក្តីសុខដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់បងលោកសំដែងនៅពធជាគ្រឿងត្រជាក់ពធជាគ្រឿងនាំមកសេចក្តីសុខមិនមែននាំមកនៅសេចក្តីក្តៅក្រហាយមិនមែននាំមកនៅពៀមិនមែននាំមកនៅសេចក្តីបៀតបៀនអញ្ចឹងយើងសិក្សានៅពធគឺយើងយកមកគិតត្រិះរិះពិចារណា
ដោយយោនិសោមនសិការៈដោយល្អទៅគឺយើងនឹងយល់ទៅតាមព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រាស់សម្ដែងហើយអញ្ចឹងការសម្ដែងនិងការយល់របស់បុគ្គលដទៃណាណាវាជារឿងតថេរបស់គេរៀងៗខ្លួនទៅចុះប៉ុន្តែយើងពិចារណាមើលនៅក្នុងការសិក្សាក្នុងការស្ដាប់មិនមែនស្ដាប់ចិត្តតែជឿទាំងស្រុងទេនេះពិចារណាដោយយោនិសោមនសិការៈដូច្នេះប្រាជ្ញារបស់បុគ្គលម្នាក់ៗគឺវាមានកម្រិតដោយបកណ្ណាពុទ្ធបរិស័ទធ្លាប់ដឹងហើយហើយខ្ញុំកណាអាត្មាភាពហ្នឹងក៏ដូចគ្នាចឹងដែរកលែងខ្លះចឹងទៅខំប្រឹងព្យាយាមសំដែងសិក្សារៀនសូត្រទៅពេលខ្លះទៅក៏មានការផ្លាំងផ្លាត់ដោយមួយអន្លើខ្លះៗចឹងដែរដោយអចេតនាជួនកាលសំដែងទៅហើយចឹងទៅអត់បានចាប់អារម្មណ៍ទៅដល់តែចាប់គិតសាដើមមកវិញគឺមានការផ្លាំងផ្លត់មួយចំណុចពីរចំណុចអញ្ចឹងក៏មានដែរអញ្ចឹងការខុសឆ្គងគឺមិនលែងមានទេអញ្ចឹងយើងត្រូវដឹងចំណុចទាំងអស់ហ្នឹងដូច្នេះគឺកុំឲ្យខាត់ពេលយូរខ្ញុំកណាអាត្មាភាពសូមបើកកម្មវិធីសម្រាប់កណាពុទ្ធបរិស័ទប៉ុន្តែមុននឹងបើកកម្មវិធីគឺសូមបង្ហើយនៅសំណួរឧបាសិកាពីសព្ទាមុនដែលតតិនទៅលើការដែលគាត់មានការខឹងក្រោតជាមួយបងប្អូនអញ្ចឹងទៅលើកឡើងពិចារណានៅខណ្ឌ5ទាំងឡាយរៀងរៀងខ្លួនអស់ទៅសូន្យទៅអញ្ចឹងទៅចិត្តហ្នឹងក៏វាមានការធ្លាក់ចុះអស់ការខឹងខ្លះមិនមែនអស់ទាំងស្រុងទេវាគ្រាន់តែទ្រោមចុះខ្លះលែងសូវខឹងសួរថាចិត្តហ្នឹងតើពិចារណាត្រឹមត្រូវឬក៏យ៉ាងណាការអប់រំចិត្តនេះគឺវាត្រឹមត្រូវណាស់វាមានចំណាយផ្សេងផ្សេងជាច្រើនព្រោះយើងពេលខ្លះគឺយើងខឹងមកពីយើងអាប់អិតប្រាជ្ញាម្ល៉េះហើយអ្វីដែលយើងខឹងមកពីអ្វីដែលយើងទាស់ចិត្តអញ្ចឹងថាបដិខៈសេចក្តីថ្នាំងភ្នាក់ចិត្តនៅពេលណាដែលយើងចង់បានអ្វីឬក៏យើងត្រូវការអ្វីមិនបានដូចចិត្តគឺយើងធ្វើឲ្យកើតនៅអារម្មណ៍មិនល្អកើតនៅការថ្នាំងថ្នាក់ហើយទទួលយកនៅអនិច្ចាអារម្មណ៍ហ្នឹងអារម្មណ៍ដែលមិនជាទីពេញចិត្តហ្នឹងយកមកគិតយកមកត្រេះរិះរហូតវាកើតទៅជាសេចក្តីថ្នាំងថ្នាក់កាន់តែខ្លាំងវាកើតទៅទោសៈការបន្ទោសការបៀតបៀនជេរបន្តិចផ្ដាសាដល់គ្នានឹងគ្នាអញ្ចឹងហើយយើងភ្លេចគិតអំពីសន្តានចិត្តរបស់យើងការខឹងក្រោតគឺជារឿងសេចក្តីទុកម្យ៉ាងទៀតសភាពនៃចិត្តរបស់យើងនៅក្នុងពេលណាដែលយើងកើតនៅសេចក្តីខឹងក្រោតគឺយើងត្រូវតោងយកនូវហេតុផលយកមកពិចារណាឲ្យបានច្រើនហើយម្យ៉ាងទៀតគឺយើងត្រូវមានមេត្តាឲ្យបានច្រើននេះមេត្តាដែលជាមេត្តាព្រហ្មវិហារធម៌ក៏មាននៅក្នុងសមាធិដែរយើងខឹងជនដតីយើងបៀតបៀនជនដតីឬជនដតីបៀតបៀនយើងចង់បើយើងបៀតបៀនគេឬក៏យើងធ្វើមិនគួរដល់គេប៉ុន្តែមនុស្សយើងគឺគេហៅថាភាកច្រើនតែងតែជាបុគ្គលគេហៅថាអតតតថាបុគ្គលឬក៏បុគ្គលជាបុគ្គលអាត្មានិយមតែងតែគិតតែពីខ្លួនឯងម្ល៉េះហើយអ្វីដែលគិតពីខ្លួនឯងជាធំនៅពេលណាមិនដូចអ្វីដែលតម្រូវទៅតាមទឹកចិត្តរបស់ខ្លួនដែលចង់បានតម្រូវឲ្យជនដតីដូចខ្លួនតម្រូវឲ្យបងប្អូនដូចខ្លួនបំតម្រូវឲ្យបងប្អូនទាំងឡាយឬក៏សាច់ញាតិទាំងឡាយញាតិមិត្តទាំងឡាយតម្រូវទៅតាមទឹកចិត្តរបស់ខ្លួនគ្រប់បែបយ៉ាងដល់មិនបានគឺការចិត្តខឹងមកអាស្រ័យមកពីយើងគិតតែពីខ្លួនយើងចុះបើគេគិតថាចុះមកយើងគេឲ្យយើងតម្រូវទៅតាមគេគ្រប់បែបយ៉ាងតែយើងអាចបំពេញបានទេថាអត់បានដូចគ្នាហ្នឹងអញ្ចឹងហើយគឺយើងត្រូវមានមេត្តាដល់គ្នានឹងគ្នានៅពេលហ្នឹងគឺសភាពនៃការខឹងក្រោតរបស់យើងនឹងមានការធ្លាក់ចុះទៅវិញចឹងហើយបាននៅក្នុងសម័យនៃប្របាទធម្មិសោកគឺប្របាទធម្មិសោកគឺជាបុគ្គលមួយគឺប្រកែខឹងក្រោតណា
ក្នុងសម័យកាលដែលក្រុងរាជដំបងនឹងមុននឹងក្រុងរាជគឺឲ្យតែគ្នឿចិត្តមិនថាសាច់ញាតឬក៏អ្នកណាក៏ដោយគឺយកទៅសម្រាប់ចោលទាំងអស់ណាសម្រាប់សោកចោលអត់មានសេះសល់ទេឲ្យតែគ្នឿចិត្តលោកមានទោសៈខ្លាំងណាស់ក្រោយពីបានជ្រះថ្លាជាមួយព្រះពុទ្ធសាសនាទៅក៏បានទៅថ្វាយបង្គំទៀបមហាពោធិព្រឹក្សរាល់ថ្ងៃនៅពេលហ្នឹងគឺព្រះអង្គលោកតែងតែត្រូវថ្វាយបង្គំជ្រះថ្លានៅទីមហាពោធិព្រឹក្សជាកន្លែងព្រះអង្គត្រាស់ដឹងនៅពេលហ្នឹងក៏ព្រះអង្គមិនបានគិតអំពីស្រីស្នំក្រមការទាំងអស់ហើយក្នុងសម័យកាលហ្នឹងគឺស្រីស្នំគេថានាងមហិសិន្ទរីនៅពេលដែលព្រះរាជាមិនមានការអើពើរបស់ខ្លួនដែលធ្លាប់តែមានការស្និទ្ធស្នាលស្រឡាញ់រាប់អានដល់តែមិនរវល់មិនអើពើចឹងទៅក៏កើតការអន់ចិត្តកើតចិត្តច្នែនកើតចិត្តប្រច័ណ្ឌព្រះមហាក្សត្រជាមួយនឹងដើមពោដល់ចឹងមិនដឹងធ្វើម៉េចគឺនាងនឹងខឹងថាមកពីដើមពោហ្នឹងបានធ្វើឲ្យតបាទធម្មមាសោកលែងវិរវល់ជាមួយខ្លួនថ្ងៃមួយក៏នាងកើតចិត្តខឹងហ្នឹងក៏យកទឹកក្តៅលាយជាមួយថ្នាំពើគឺយកទៅចាក់ស្រោចគល់មហាពោធិព្រឹក្សហ្នឹងប្រហែលថ្ងៃក្រោយមកគល់មហាពោធិព្រឹក្សហ្នឹងដែលជោគជន់ទៅដោយទឹកក្តៅនឹងថ្នាំក៏ស្លោកស្លាប់ទៅដល់ពេលហ្នឹងប្រហែលធម្មមិសោកក៏មានការកើតទុក្ខសោយសោកមិនដឹងហេតុផលយ៉ាងម៉េចក៏ដើមពោហ្នឹងស្លាប់តែស្លាប់ដោយមិនមានហេតុអីដែលគួរឲ្យស្លាប់សោះដល់ការទុកសង្រេងចឹងទៅនាងមហិសិន្ទរីហ្នឹងក៏ទៅក្រាបថ្វាយបង្គំស្ដេចហ្នឹងថាទូព្រះបង្គំហ្នឹងគឺជាអ្នកធ្វើឲ្យដើមពោហ្នឹងស្លាប់ព្រោះទូបង្គំខឹងនឹងដើមពោហ្នឹងព្រោះមកពីដើមពោហ្នឹងហើយបានព្រះអង្គមិនរវល់ជាមួយនឹងខ្ញុំម្ចាស់ខ្ញុំម្ចាស់បានយកទឹកក្តៅលាយនឹងថ្នាំពលយកទៅចាក់គល់ពោហ្នឹងដើម្បីឲ្យវាស្លាប់ទៅប្របាទធម្មមិសោគ្រាន់តែលឺការណាកើតចិត្តក្តៅក៏ហើយខឹងតែម្ដងនេះខឹងប្រខណ្ឌនៅនឹងដៃដកថានឹងកាត់ក្បាលនាងមហិសិន្ទរីនៅពេលនឹងភ្លាមប៉ុន្តែគ្រាន់តែដកដាវកាលណាកើតចិត្តពិចារណាយើងជាអ្នកប្រសាសិលយើងជាអ្នកស្វែងយល់រកនៅសេចក្តីសុខយើងជាអ្នកគោរពកាន់នៅព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គបានហាមប្រាមនៅការបៀតបៀនសត្វអញ្ចឹងទង្វើនេះគឺយើងមិនគួរនឹងសម្លាប់នាងនឹងទេនេះលោកក៏សោដាវចូលទៅវិញទៅនេះនឹងកើតចិត្តសង្កត់ចិត្តខ្លួនឯងពេលខឹងគឺសង្កត់ចិត្តមកវិញហើយក៏ពិចារណានៅទៅកំហុសដូច្នោះក៏ទម្លាក់នាងនឹងចេញរនីរទេសចេញអំពីស្រុកមកឲ្យចូលស្រុកវិញណាដាក់ទោសនាងនឹងມັນសម្លាប់ទេប៉ុន្តែដាក់ទោសនីរទេសចេញអំពីស្រុកទៅវិញហើយក្រោយមកក៏ព្រះអង្គធ្វើចិត្តរបស់ព្រះអង្គនៅនឹងធម្មតាទៅក៏យកនៅយាថាសពៈទឹកដោះគោទឹកដោះគោស្រស់យកទៅស្រោចនៅគល់ពោធិព្រឹក្សហ្នឹងអតិថានដោយបារមីនៃព្រះពុទ្ធសាសនាបារមីនៃព្រះសាសនាអតិថានដោយដើមពោហ្នឹងគឺដោះឡើងមកវិញណាដោះឡើងមកវិញដល់អញ្ចឹងទៅក្រាន់តែការជ្រោចនៅគល់ពោធិព្រឹក្សហ្នឹងកាលណាដោយអំណាចនៃគុណបារមីនៃព្រះសាសនាដោយអំណាចនៃកុសលធម៌ដ៏ធំធេងដើមពោធិព្រឹក្សហ្នឹងក៏ដោះឡើងវិញដោះឡើងវិញក៏បែកចេញទៅជាមេឃ2ណាមេឃ2ដើមពោធិព្រឹក្សហ្នឹងដោះបែកចេញជាមេឃ2មកក៏ថែរក្សាគោរពបូជាទៅរហូតមកដល់សម័យកាលដែលព្រះពុទ្ធសាសនាផ្សាយមកដល់ដែនដីនៃសិរីលង្កាគេថាលង្កាទ្វីបនេះដល់សម័យក្រោយនឹងមកបានព្រះជាដែនលង្កាទ្វីបនឹងស្នើសុំឲ្យ
ព្រះនាងសង្កមត្តាដែលជាព្រះភិក្ខុនៃថេរីនឹងមកបំពោះនៅព្រះជបុត្រីនឹងហើយសូមរតនាយាងនៅមេឃពោធិព្រឹកនឹងយកមកប្រសិដ្ឋាននៅសរីលង្កាផងដូច្នោះហើយបានព្រះនាងសង្កមត្តានឹងក៏មកបំពោះនាំទាំងពោធិព្រឹកពីប្រទេសឥណ្ឌានឹងមកប្រទេសសរីលង្កាមានរហូតដល់សពថ្ងៃនឹងដើមពោធិព្រឹកនៅសរីលង្កានឹងហើយនៅឥណ្ឌានឹងនឹងអញ្ចឹងលើកនៅបញ្ហានឹងខ្លះខ្លះមកដើម្បីប្រគេននឹងជម្រាបជូនថាអំពីសណ្ឋានចិត្តអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់លោកបានពោលថាចិត្តរបស់យើងនៅពេលណាដែលខឹងគឺយើងត្រូវមានមេត្តាចិត្តផ្សាយទៅកាលណាដែលយើងកើតនៅការខឹងក្រោធគឺយើងត្រូវសង្កត់ចិត្តរបស់យើងគេថាមិនគួរខឹងក្នុងអារម្មណ៍ដែលគួរឲ្យខឹងទេអារម្មណ៍ណាដែលគួរប៉ះទុកគួរឲ្យខឹងគឺយើងត្រូវសង្កត់ចិត្តកុំយកមកគិតគុំយកមកខឹងពេលខ្លះយើងយកអារម្មណ៍ដែលខ្នើកចិត្តនឹងគិតហើយគិតទៀតវាធ្វើឲ្យចិត្តយើងកាន់តែក្តៅក្រហាយរហូតដល់ទុកចិត្តមិនបានអាស្រ័យនឹងអីការដែលយើងមិនមានប្រាជ្ញាបើសិនជាបុគ្គលដែលគេអប់រំដោយសមាធិបានចិត្តនៅអពេខាចិត្តល្អហើយគឺសភាពនៃអពេខាចិត្តនឹងអាចគ្រប់សង្កត់នៅអដ្ឋារមអនិដ្ឋារមអារម្មណ៍សុបាយនិងអារម្មណ៍មិនសុបាយដែលគ្រប់សង្កត់ចិត្តគឺអាចទុកបាននៅអារម្មណ៍ស្មារទាំងអស់គួខឹងគួស្រឡាញ់គួស្អប់គឺអាចទុកបានអញ្ចឹងហើយបានគេឲ្យអប់រំសមាធិរហូតដល់ចម្រើនដល់វិបស្សនាបញ្ញាទៀតពិចារណាឃើញនៅខន្ធធាតុអាយតនៈជាពិសេសនេះពិចារណាឃើញនៅខណ្ឌទាំងឡាយ5ខណ្ឌយើងខណ្ឌគេមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណមានតែរូបធម៌នាមធម៌ដែលប្រជុំចុះនៅក្នុងអត្តភាពរបស់យើងនឹងគេមានកិរិយាកើតឡើងរលត់អស់ទៅសូន្យទៅមិនមានអ្នកណាដែលគួរតាំងនៅមុំនឹងឋិតថេរតែងតែមានកិរិយាកើតឡើងហើយរលត់ទៅវិញអស់ទៅសូន្យទៅដូចគ្នាអញ្ចឹងអ្វីដែលកើតឡើងខឹងទាំងឡាយកើតឡើងក៏វារលត់ទៅវិញការដែលកើតឡើងនៃអកុសលទាំងឡាយក៏រលត់ទៅវិញអញ្ចឹងសភាពនៃការពិចារណាឃើញដូច្នេះហើយគឺការដែលលះបង់នៅសេចក្តីប្រកាន់ក៏មានកិរិយាត្រមចុះទៅដែរព្រោះមិនដឹងប្រកាន់ក្នុងខណ្ឌ5មិនម៉េចថាខណ្ឌយើងខណ្ឌគេព្រោះវាមិនមែនខណ្ឌយើងខណ្ឌគេផងវាមានតែនាមហើយនឹងរូបមានតែការកើតឡើងវិនិច្ឆ័យអស់ទៅសូន្យទៅយើងក៏វិនិច្ឆ័យគេក៏វិនិច្ឆ័យដូចតែគ្នាអញ្ចឹងយើងមិនត្រូវជាមួយបុគ្គលណាគឺយើងមានតែកិរិយាគោរពប្រតិបត្តិធ្វើខ្លួនឯងឲ្យទៅជាបុគ្គលល្អត្រឹមត្រូវអាហ្នឹងអញ្ចឹងណាហ្នឹងដើម្បីដោះចិត្តនៅក្នុងការដែលយើងអប់រំដោយសមាធិហ្នឹងអញ្ចឹងហើយបានគេឲ្យមានសមាធិចិត្តជាប្រធានដើម្បីអីនៅពេលណាដែលចិត្តហ្នឹងគឺចិត្តមុននឹងខឹងឬក៏មុននឹងធ្វើអ្វីគឺមានការគិតពិចារណាត្រឹមត្រូវល្អណាគេថាសមាទិដ្ឋិនោះការយល់ឃើញត្រូវដោយសារអាស្រ័យនឹងមានប្រាជ្ញាដោយការអប់រំបន្ទុំដោយសមាធិចិត្តនឹងជំរាបជូនប៉ុណ្ណឹងចាស់ហើយសម្បត្តិកម្មវិធីសម្រាប់កណាពុទ្ធបរិស័ទតែម្ដងកុំឲ្យខាតពេលវេលា0921072106111641ផងដែរបើសិនជាកណាពុទ្ធបរិស័ទចង់ចូលរួមគឺ0921072106ហើយ011 841 106ផងដែរហើយធម្មការីចំនួន2ព្រះអង្គនៅក្នុងលីល្ងាចនេះគឺពុគ្គលចាស់ហុលសុគានិងពុគ្គលចាស់ចាត់មន្ថោនហើយរួមជាមួយនឹងខ្ញុំកណាត្មាភិបទុំវចនាដែលជាអ្នកសម្របសម្រួលកម្មវិធីអញ្ចឹងនៅក្នុងការអប់រំចិត្តក៏ដូចជាការដែលកណាពុទ្ធបរិស័ទចង់ស្វែងយល់ពីទឹកចិត្តរបស់យើងទៅបាននឹងគឺអាស្រ័យទៅយើងការអប់រំសមាធិដែរប៉ុណ្ណាឥឡូវនេះដល់កណាពុទ្ធបរិស័ទបានទូរស័ព្ទមកហើយសូមអនុញ្ញាតទទួលតែម្ដងសូមចម្រើនពរ Halo ខ្ញុំបានសូមក្រាបថ្វាយបង្គំប្រគុណចា
ចាំបើចេញពីខាងណាប៉ុណ្ណាខាងណាខោពីភ្នំពេញទៅលោកចាចាំបើអនុញ្ញាតស្គាល់ឈ្មោះផងអឺខ្ញុំកាន់ណាឈ្មោះចៅសំទៀតចាំបើមានសំណួរយ៉ាងណាសូមអញ្ជើញណាខ្ញុំណាចំណាប់អារម្មណ៍ត្រង់ការធ្វើសមាធិលោកចាអឺការធ្វើសមាធិនេះប្រសិនបើយើងគឺថាយើងឲ្យក្តាសាយអញ្ចឹងយើងធ្វើសមាធិដោយយកខ្យល់ដង្ហើមដកតាមមាត់អញ្ចឹងតើអាចជាអារម្មណ៍នៃកម្មដ្ឋានឬក៏ទៅបានដែរឬអត់លោកចាចាំបានតើតើហើយគឺណាដូចជាវគ្គត្រង់ដើមពោទិព្រឹកប្រគុណម្ចាស់សម្ដែងបែបហ្នឹងដើមពោរាល់ថ្ងៃហ្នឹងពោទី4ឬក៏ពោទី3ក៏ចាសប្តាហ៍ថ្ងៃហ្នឹងនៅប្រទេសស្រីលង្កាឬក៏ប្រទេសឥណ្ឌានៅឥណ្ឌាគាត់ចាអឺសប្តាហ៍ថ្ងៃហ្នឹងទី4ហើយបាទទី4ហ្នឹងអូពោទី4អញ្ចឹងពោទី4ទី1ហ្នឹងគឺបានប្រកួតទៅដោយសារអឺ MHC របស់ប្រសិទ្ធិកសអញ្ចឹងអឺប្របាទធម្មសោកបាទប្របាទធម្មសោកគឺបានស្លាប់នៅក្នុងរវាងជាង200ឆ្នាំបាទណាជាង200ឆ្នាំបើក្នុងសម័យព្រះអង្គព្រះនិព្វានទៅបាន218ឆ្នាំគឺក្នុងសម័យកាលហ្នឹងគឺប្របាទធម្មសោកក្រុងរាជនៅក្នុងសម័យហ្នឹងបាទណាអបអរគុណទាំងខ្ញុំណាអរអរចំណល់តែសូមអរគុណសូមកាន់បាញ់គុំទៀតសញ្ជីវកណាពុទ្ធបរិស័ទចង់ចូលរួមជាបន្ត092 172 106ហើយ011 841 106ផងដែរសញ្ជីវកណាពុទ្ធបរិស័ទចង់ចូលរួមគឺប្រព័ន្ធទូរស័ព្ទទាំងពីរខ្សែនេះគឺប្រព័ន្ធមួយណាក៏បានដែរខ្ញុំកណាអាត្មាភាពនឹងរងចាំទទួលនៅក្នុងវេលាឱកាសនេះទៅតាមសំគាល់ពេលវេលារបស់យើងហើយសំណួរខាងបាសកនៅភ្នំពេញមិញតតិនទៅលើការអប់រំចិត្តកណ្ណាជ្រើសឱកាសនេះគឺសូមប្រគេនដល់កណ្ណាគុណចាស់ហុលសុគាណាចូលរួមដោះស្រាយនៅបញ្ហាសំណួរតែម្ដងកណ្ណាសូមរដ្ឋនីនិមន្តជីវធម្មនេះខ្ញុំប្រកណ្ណាសូមនមស្ការព្រះធម្មឯកគំចំពោះគុណបរតនត្រៃទាំង3ដោយសេចក្តីគោរពនិងសូមព្រះធម្មឯកគំដល់សម្តេចព្រះសង្ឃកណ្ណយុទាំង2គណៈមានតំណែងនណែដែលជាសម្ដេចសង្ឃនៃប្រជាជាតិកម្ពុជានិងសូមក្រាបថ្វាយបង្គំដល់ព្រះថេរានិងថេរៈគ្រប់ព្រះអង្គនិងចំណពរដល់ពុទ្ធបរិស័ទទាំងអស់នៅក្នុងប្រទេសកម្ពុជានេះនៅក្នុងឱកាសនេះខ្ញុំកណាក៏សូមចូលរួមដោះស្រាយនៅបញ្ហាកម្មទាក់ទងនឹងការអប់រំចិត្តតាមបែបសមាធិដោយការយកនៅខ្យល់ប្រហាណាបាណសតិមកជាអារម្មណ៍នៅក្នុងបញ្ហាដែលថាមានជំងឺផ្ដាសាយហើយក៏ចង់ចម្រើននៅសមាធិមានចលនាបាណសតិជាដើមដែលមានការដកចេញវែងចូលវែងនេះមកជាអារម្មណ៍នៅក្នុងបញ្ហានេះបើសិនជាការដែលជំងឺផ្ដាសាយរបស់យើងនឹងឯងមិនធ្ងន់ធ្ងរទេបើនៅថានៅស្រាស្រាគាត់ថាតឹងចំហុយបន្តិចតួចឬក៏ថាអំពងកហ្នឹងវានៅស្រួលទេអាចធ្វើសមាធិដោយចលនាបាណាស្តិនេះបានក៏ប៉ុន្តែប្រសិនបើបញ្ហាដែលថាជំងឺនេះវាខ្លាំងអាហ្នឹងក៏វាមិនអាចធ្វើបានដែរពីព្រោះជំងឺហ្នឹងវាអាច
ជាទង្វើមួយដើម្បីទាញនៅអារម្មណ៍របស់យើងឲ្យបែកចេញពីកម្មដ្ឋានរបស់យើងបានអញ្ចឹងបើកាលណាយើងធ្ងន់វាធ្វើទុកតាំងពីយើងមិនទាន់ចាប់បានធ្វើសមាធិម្លេះអញ្ចឹងទៅវាអាចនាំឲ្យការធ្វើសមាធិរបស់យើងមិនអាចប្រព្រឹត្តទៅបានតាមប្រក្រតីធម្មតាដែលប្រសាមាសម្ពុទ្ធលោកបានសម្ដែងនោះទេអញ្ចឹងយើងក៏គប្បីធ្វើវាឲ្យបានធូរស្បើយខ្លះអញ្ចឹងការប្រព្រឹត្តនៅខ្យល់អាណាបានសតិមានការដឹងនៅខ្យល់ចេញចូលមកជាអារម្មណ៍ទៅឯងទើបអាចប្រព្រឹត្តទៅបានក៏ប៉ុន្តែនៅពេលខ្លះអ្នកដែលយកនៅខ្យល់អាណាបានសតិនេះឯងមកចម្រើនមកបដិបត្តិសូម្បីឲ្យបានត្រឹមកន្លះម៉ោងឬក៏ថាដល់ទៅ1ម៉ោងក្តីអំណាចនៃគុណធម៌របស់ខ្យល់អាណាបានសតិនេះឯងក៏អាចបង្ក្រាបនៅជំងឺមានដាសាយដែលហៅថាក្តៅរងាហ្នឹងអាចឲ្យជាបានដែរដោយសារថាធ្លាប់ជួបប្រទះហើយក៏ធ្លាប់បានដឹងធ្លាប់បានធ្វើរួចមកហើយដែរអញ្ចឹងដោយអំណាចនៃគុណធម៌ក៏អាចជួយនៅហៅថាសុខភាពរបស់យើងនឹងឯងឲ្យមានលក្ខណៈបានល្អឡើងវិញអំពីជំងឺដាសាយនេះឯងនេះគឺជាការដែលធ្លាប់បានជួបប្រទះជាក់ស្ដែងនៅខ្លួនឯងតែម្ដងអញ្ចឹងខ្ញុំកណ្ណាក៏សូមចូលរួមដោះស្រាយត្រឹមតែប៉ុណ្ណេះកណ្ណាបើខ្វះខាតក៏សូមធម្មចារបស់សម្រួលជួយបំពេញបន្ថែមកណ្ណាសូមអរគុណចំពោះគុណចៅសុគាតែតន្តក្នុងការអប់រំចិត្តដោយអាណាបានសតិដែលយើងនិយាយទៅថាការរលឹកនៅខ្យល់ដង្ហើមចេញចូលបើយើងនិយាយទៅតាមអាការៈរោគវាមានប្រភេទនៃរោគច្រើនប្រការណាស់ពេលខ្លះទៅរោគខ្លះទៅក៏វាជាបដិការៈមួយវាចូលនៅក្នុងពលិពោតដែរគេថាពាធៈពលិពោតគេថាមានកង្វល់ដោយជំងឺពេលខ្លះសភាពនៃការអប់រំសមាធិមិនទាន់មានជំងឺគឺអប់រំបានចិត្តស្ងប់ល្អនៅពេលណាដែលមានជំងឺមកចិត្តនោះវាអត់តោងសភាពស្ងប់បានដោយសារមានកង្វល់មានការខ្វល់ជាមួយជំងឺក្នុងការឈឺមិនស្រឡះទៅតាមផ្លូវកាយចឹងទៅការគោរពប្រតិបត្តិពេលខ្លះក៏មិនសូវសនុកចឹងដែរប៉ុន្តែបើតាមន័យនៅក្នុងព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់លោកពោលថាវាជាកង្វល់ក៏ពិតមែនប៉ុន្តែកង្វល់នោះគឺយើងអាចកាត់ផ្ដាច់វាបានវារមែងនាំមនុស្សសេចក្ដីសក់ស្ងប់មកឲ្យយើងវិញអញ្ចឹងហើយបាននៅក្នុងសម័យកាលព្រះពុទ្ធជាអង្គម្ចាស់បងសំដែងនៅគិរីមនុស្សសោតប្រកាសប្រាប់ព្រះមហាអនន្តឲ្យព្រះមហាអនន្តយកនៅគិរីមនុស្សសោតហ្នឹងយកទៅសំដែងប្រាប់ដល់គិរីមនុស្សភិក្ខុនៅក្នុងសម័យកាលហ្នឹងគឺព្រះអនន្តបានឃើញគិរីមនុស្សភិក្ខុដែលកំពុងតែរងទុក្ខដោយអាពាធមានការរងទុក្ខវេទនាខ្លាំងមែនទែនក៏ចូលទៅក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធយាងព្រះអង្គឲ្យទៅសម្ដែងធម៌និងទៅអនុគ្រោះដល់គិរីមនុស្សភិក្ខុនៅក្នុងសម័យកាលនោះព្រះអង្គលោកអត់យាងទៅទេគឺព្រះអង្គលោកសម្ដែងនៅគិរីមនុស្សសោតឲ្យព្រះអានន្ទស្ដាប់ហើយឲ្យព្រះអានន្ទយកនៅគិរីមនុស្សសោតនឹងយកទៅសម្ដែងប្រាប់ដល់គិរីមនុស្សភិក្ខុនៅពេលនោះគឺនៅក្នុងការសម្ដែងនៅគិរីមនុស្សសោតដែលមានសញ្ញាទាំង10នៅក្នុងនោះក៏មានអាណាបាណសតិសញ្ញានៅពេលដែលគិរីមនុស្សភិក្ខុដែលប្រកបព្រមទៅដោយវេទនាគ្រប់សង្កត់គិរីមនុស្សភិក្ខុដែលកំពុងតែមានអាពាធជាទម្ងន់នឹង
ដោយអាស្រ័យនៃការអប់រំចិត្តទៅតាមនៃខ្សែគិរីមនុនសូដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បានត្រាស់សម្ដែងឲ្យគិរីមនុនភិក្ខុក៏បញ្ជូនចិត្តទៅកាន់ខ្យល់ដង្ហើមចេញចូលឡើងនឹងចុះទៅតាមចង្វាក់នៃខ្យល់ហើយបញ្ជូនចិត្តបន្ធូរអារម្មណ៍បដោយចិត្តទៅតាមសភាពនៃខ្យល់ឡើងនឹងចុះសភាពនៃខ្យល់ទាំងឡាយក៏ចម្រើនពេញទៅដល់រាជកាយហើយសភាពនៃការកើតឡើងនៃខ្យល់ទាំងឡាយដើម្បីបន្សាត់បង់នៅសេចក្តីទុក្ខសោកដែលកើតឡើងទៅតាមផ្លូវកាយដ៏ក្រោតក្រៀតនោះគរិមនុនភិក្ខុក៏បញ្ជូនចិត្តញាំងចិត្តកាន់ទៅកាន់ខ្យល់ដល់ល្អិតស្ងប់បានតើដោយលំដាប់នៃខ្យល់ទាំង4ក្រុមដែលប្រព្រឹត្តទៅជាខ្យល់ទី4នៃខ្យល់សុខមៈស្ងប់ល្អិតនៅពេលនោះគរិមនុនភិក្ខុក៏បានរំងាប់នៅកាយសង្ខារដ៏ល្អនៅពេលដែលវេទនាទាំងឡាយស្ងប់រំងាប់ទៅដោយអំណាចនៃអាណាបាណសតិសញ្ញាគរិមនុនភិក្ខុក្នុងសម័យកាលនោះក៏ជានៅអាពាធមួយរំពេចដល់អំណាចនៃខ្យល់អាសសៈបសសៈដែលបានគ្រប់ប្រតិបត្តិឲ្យល្អហើយអញ្ចឹងហើយបានពេលខ្លះបុគ្គលខ្លះខំចម្រើននៅសមាធិពេលខ្លះមានរោគឈឺក្បាលគឺបាត់ឈឺក្បាលពេលខ្លះឈឺសន្លាក់ដៃជើងពេលខ្លះបេះដូងខ្សោយពេលខ្លះបេះដូងមានបញ្ហាអញ្ចឹងទៅដល់ចម្រើនសមាធិអញ្ចឹងទៅគឺជាសះស្មើអញ្ចឹងមានច្រើនណាស់ដែលខ្ញុំកណាត្មាភាពធ្លាប់បានបង្រៀនដល់ប្រកណ្ណាព្រមទាំងលោកយាយលោកតាពុទ្ធបរិស័ទដែលធ្លាប់រៀនពេលខ្លះអ្នកខ្លះគឺជួនកាលទៅមានបេះដូងឆាប់រន្ធត់គេថាមានបេះដូងរេកឬក៏មាននៅបេះដូងដែលឆាប់ប៉ះផ្ទប់នៅអារម្មណ៍កាលណាពេលខ្លះធ្វើឲ្យស្លាប់ក៏មានអីក៏មានដែរដល់មកអប់រំសមាធិមួយអាទិត្យឬក៏2អាទិត្យចឹងទៅឬក៏3ខែចឹងទៅគាត់ក៏បានឆ្លាស់ចិត្តអារម្មណ៍នឹងនៅល្អប៉ះផ្ទប់អារម្មណ៍មកកាលណាក៏សភាពចិត្តបានធម្មតាដោយអាស្រ័យនៃការអប់រំចិត្តបានអ្នកខ្លះទៅចាស់រញីរញ័រពេលខ្លះចឹងទៅក្រោកមិនចង់រួចដល់អប់រំអង្គុយចម្រើនសមាធិបានកាយស្ងប់បានចិត្តស្ងប់កាលណាទៅសភាពនៃគុណធម៌ទាំងអស់នោះគឺវិជ្រំជ្រែងឲ្យស្អាតឲ្យបរិសុទ្ធទៅសភាពនៃការនឹងចិត្តសលាសលោមទៅគឺអាចមានកម្លាំងដើរហើរខ្លួនឯងបានដោយស្រួលអាណាបាណសតិកម្មដ្ឋានគឺមានអំណាចនិងគុណប្រយោជន៍ច្រើនណាស់អញ្ចឹងពេលខ្លះដែលយើងមានអាពាធខ្លះវាជាកង្វល់មែនប៉ុន្តែយើងត្រូវដោះចិត្តកុំឲ្យចិត្តនឹងជាប់ទៅលើជំងឺនឹងយកមកជាធំខំប្រឹងលះនៅការឈឺស្កាត់នឹងឲ្យខំបញ្ជូនចិត្តទៅកាន់ខ្យល់ដង្ហើមចេញចូលនឹងបើយើងដកតាមមាត់ក៏ដកទៅបើតាមសភាពនៃធម្មតាគឺយើងត្រូវបាត់មាត់มันចម្រើនអង្គុយបើកមាត់ដកខ្យល់តាមមាត់ទេគឺដកខ្យល់តាមច្រមុះចាំបើសិនជាតឹងច្រមុះតើយើងធ្វើយ៉ាងម៉េចបើតឹងច្រមុះយើងមិនអាចដកបានគឺយើងដកតាមមាត់ទៅដើម្បីសម្រួលខ្យល់ដង្ហើមនិងសម្រួលនៃចិត្តរបស់យើងឲ្យវាបានស្ងប់រងាប់ទៅយូរយូរទៅច្រមុះហ្នឹងវាបានធូរមកវិញហើយអត់ទាស់ខុសអីទេសំខាន់គឺចិត្តរបស់យើងបញ្ជូនទៅតាមខ្យល់ឡើងនិងចុះហ្នឹងឲ្យជាប់ប៉ុណ្ណឹងណាឲ្យជាប់ខ្យល់ដែលប្រព្រឹត្តឡើងទៅលើដឹងប្រកាសចុះមកក្រោមវិញដឹងប្រកាសសភាពនៃចិត្តទៅមិនឲ្យតោងយកខ្យល់មកជាអារម្មណ៍ឲ្យប្រកាសនិងជាចម្បងដែលយើងគប្បីកំណត់ដឹងនឹងសូមជំរាបជូនអញ្ចឹងប៉ុណ្ណាហើយកណ្ណាពុទ្ធបរិស័ទចង់ចូលរួមជាបន្តគឺ092 172 106ហើយ011 841 106ផងដែរហើយការអប់រំសមាធិនេះកណ្ណាពុទ្ធបរិស័ទត្រូវយល់ថាគឺមានអំណាចខ្ពស់ហ่ะមិនមែនយើងអង្គុយសមាធិទៅ
ជាឈួតឬក៏បែកឆ្វេងឬអង្គុយទៅធ្វើកាយឲ្យលំបាកទៅជាអត្តកលមដ្ឋានយោគអង្គុយធ្វើកាយឲ្យចុកចាប់ឲ្យវេទនាមិនមែនទេសភាពនៃការចុកចាប់នឹងវេទនាមិនមែនមកពីអង្គុយធរហ្នឹងបានវេទនាទេគឺវាមានប្រចាំបញ្ញខន្ធទៅហើយរូបវេទនាសញ្ញាសង្ខារវិញ្ញាណឥឡូវសូមអនុញ្ញាតទទួលប្រព័ន្ធទូរស័ព្ទ092សូមជម្រាបផងអាឡូជាមន្តោចាំណាផងគុំសូមក្រាបស្វាគមន៍តាណាជាមន្តោអញ្ជើញពីខាងណាផងក្រានៃជ្រោយចង្វាខាងជ្រោយចង្វាសូមអនុញ្ញាតស្គាល់ឈ្មោះផងប៉ុណ្ណាក្រាអឺកណាអឺដឹកគុណបាត់កម្មវិធីនឹងយូរកណាជាប្រចាំបើកមើលអត់ឃើញជាមន្តោបាត់ប្រហែលជា2ខែប៉ុណ្ណាដោយបច្ចេកទេសនៃវិទ្យុនឹងមានបញ្ហាមួយរយៈហើយឥឡូវបានដំណើរការស្រួលវិញចាប់ផ្សាយបានមួយខែហើយប៉ុណ្ណាបានមួយខែហើយតាតាដឹកកម្មវិធីគឺនឹងកម្មវិធីហ៎ចូលឲ្យធ្លាប់តាមដានស្ដាប់ជាហោហែមកដែរណាកន្លងមកណាកណាកណាអើទេទេសារបងណាចូលកណាអត់មានគម្រោងអីចឹងអត់មានចំនួនទេប្រកបចាចាំបាទចាកណាគាត់ណាទេអោថាកម្មវិធីឡើងវិញកណាអចាំបាទតសាធុប៉ុណ្ណាកណាកណាជំរាបលាទៅគុនតលាប៉ុណ្ណាអរគុណច្រើនវត្តមកសាទនៅធ្លាប់តែស្ដាប់ហើយអខានមួយរយៈប៉ុណ្ណាអត់អីទេកម្មវិធីគឺចាប់ដំណើរការពីមួយខែនេះទៅហើយហើយនឹងដំណើរការតទៅធ្វើមិនទេធរទាំងឡាយនៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ផងលោកសំដែងថាមិនទៀងណាអ្វីអ្វីទាំងអស់នៅក្នុងលោកមិនថាជាសង្ខារទាំងឡាយជាឧបាទនកសង្ខារក្តីឬក៏អនុបាទនកសង្ខារក្តីសង្ខារដែលមានវិញ្ញាណក្តីអត់វិញ្ញាណក្តីគឺសិតតែមិនទៀងទាំងអស់ឥឡូវសូមអនុញ្ញាតទទួលប្រព័ន្ធទូរស័ព្ទជាបន្តសូមចម្រាស់ផងអូបានដាច់ទៅវិញហើយប៉ុណ្ណាអញ្ចឹងយើងត្រូវយល់អញ្ចឹងវាយើងសិតតែចង់បាននៅការថិតថេរប៉ុន្តែអ្វីដែលថិតថេរគឺមានតែមួយគត់គឺព្រះនិព្វានដែលជាអមតឋានឋានដែលមិនប្រែប្រួលមិនវិបលាស់គឺជាឋានដ៏ឯកដែលជាបរមសុខដែលមានសេចក្តីសុខតែម្យ៉ាងតែឡែកក្នុងត្រៃភពយើងនេះមិនថាកាមភពក្តីរូបភពក្តីឬក៏អរូបភពក្តីគឺសេចក្តីទុក្ខវានៅគ្រប់សង្កត់ទាំងអស់សភាពនៃបត្រៃលក្ខធរគឺមិនទៀងជាទុក្ខអនត្តានឹងគឺវាគ្របដណ្ដប់ទាំងអស់អត់ទៀងអត់ទាត់ទេអញ្ចឹងយើងបានព្រះសម្មាសម្ពុទ្ធមិនឲ្យប្រមាទទេខំប្រឹងបំពេញនៅប្រយោជន៍ទៅខំប្រឹងបំពេញធ្វើឲ្យហើយខំប្រឹងធ្វើទៅឥឡូវសូមអនុញ្ញាតទទួល011សូមចម្រើនពរសូមចេញណាបងណាសូមអញ្ចឹងទីខាងណាក៏ខិតឲ្យឆ្ងាយពីវិទ្យុបន្តិចណាកុំឲ្យមានសំឡេងខាននៅក្នុងការសន្ទនាហើយសូមអនុញ្ញាតស្គាល់ឈ្មោះផងប៉ុណ្ណាដល់ឈ្មោះពីស្អីអញ្ចឹងទីខាងណាខាងភ្នំពេញចាសមិនបើមិនចំណុចណាអឺអានិសងអានិភិឆេរមានមិនខ្លួនអានិសងអានិភិឆេរចំណាចំណាតខ្ញុំនៅបានមើលខ្លះខ្លះដែរហូមឃើញទៅចំណាក៏អរគុណចានប៉ុណ្ណាសូមចម្រើនពរលាចា
កណាបសិនជាកណាពុទ្ធបរិស័ទចង់ចូលរួមជាបន្ត092 172 106ហើយ011 841 106ផងដែរឥឡូវសូមអនុញ្ញាតទទួល092ប្រព័ន្ធទី1សូមចម្រើនពរចម្រើនពរទទួលបានហើយបាទសូមថ្លែងគុណគុណចាស់ទាំងបីព្រះអង្គចម្រើនពរអញ្ចឹងពីខាងណាអនុញ្ញាតស្គាល់ឈ្មោះផងមានតាឈ្មោះអុបាសាអ៊ុំផនធ្លាប់តែចូលពីរដងរួចហើយគុណចាស់មែនតនៅកំពង់ស្ពឺនៅស្រុករងតងកំពង់ស្ពឺមែនតហើយមានសំណួរយ៉ាងណាសូមអញ្ជើញណាខ្ញុំកណាសូមថ្លែងអំណរគុណចំពោះលោកគ្រូម្ចាស់ដែលបានសម្ដែងប្រាប់ពីខ្ញុំកណាពីរឿងចម្រើនអនាបានិងណែកសិណគុនចាស់ចំណតខ្ញុំកណាចម្រើនដែលចម្រើនកសិណគឺខ្ញុំកណាអត់ចម្រើនអណាបាទេខ្ញុំកណាដាក់អណាបាចោលទេអត់ដល់ឥឡូវនេះខ្ញុំកណាចម្រើនអណាបាវិញអត់យកកសិណមកលោកឡំទេគុនចាស់ហើយខែបានគុនចាស់ប្រាប់អញ្ចឹងទៅរឹតតែយល់ច្បាស់ឡើងដែរអើកណាអីសូមលោកគ្រូម្ចាស់នឹងទទួលខ្ញុំកណាថាជាសិស្សក្រៅសាលាមួយផងចុះខ្ញុំកណាអូហាបានបានជួបលោកគ្រូម្ចាស់ដែលដោះស្រាយរឿងតាមវិធីអប់រំសមាធិណាលោកគ្រូម្ចាស់ស្មានតហើយនៅនោះមានការសិក្សាគ្រប់ប្រតិបត្តិរាល់ថ្ងៃឬក៏យ៉ាងណាដែរណាចម្រើនរលយប់អញ្ចឹងគុនចាស់ក៏ហើយចម្រើននៅនឹងផ្ទះឬក៏មានមណ្ឌលឬក៏វត្តសម្រាប់ទៅសិក្សាគ្រប់ប្រតិបត្តិដែរនៅផ្ទះពេលណាថ្ងៃបោសុតចម្រើននៅពេលឆាន់ព្រឹកហើយហ្នឹងនាំយាយទៅចម្រើននៅព្រះវិហារអញ្ចឹងណាគុនចាស់ស្មានតហើយថ្ងៃអាសៀនឡើងក៏ចម្រើននៅព្រះវិហារអញ្ចឹងទៅហើយមកផ្ទះចម្រើននៅផ្ទះបន្តទៀតអញ្ចឹងទៅបាទសាធុប៉ុណ្ណាសូមអនុមោទនាដោយប្រាជ្ញានិងកុសលចេតនាដែលបានមានការព្យាយាមតែត្រឹមត្រូវទៅតាមផ្លូវនៃការគ្រប់ប្រតិបត្តិប៉ុណ្ណាគឺអញ្ចឹងហើយពធម៌មិនយើងនៅទៅវត្តហើយដល់ទៅមកផ្ទះវិញផ្ញើធម៌ទុកវត្តសិនណាតិចច្រឡំអញ្ចឹងអាត្មាឃើញពុទ្ធបរិស័ទភិកច្រើនច្រើនតែអញ្ចឹងមកថាទៅវត្តសុំសិលវត្តឬក៏ទៅបដិបត្តិធម៌វត្តទៅសិក្សានៅវត្តគិតផ្សេងគិតអ៊ីសៀគិតចេះដល់មកផ្ទះវិញធម៌នៅដែលសិក្សានៅវត្តឬក៏នៅមណ្ឌលឬក៏មជ្ឈមណ្ឌលអីក៏រូបប្រតិបត្តិអីផ្ញើទុកអស់មកថាតែតដែលមកវិញទៅមកផ្ទះរញងរញ៉ាំងអីគ្រប់បែបយ៉ាងមិនសូវគឺរសាសិលមិនសូវគ្រប់ប្រតិបត្តិអីទេអញ្ចឹងវាទៅជាចង់ទៅវិញណាគុនចាស់ខ្ញុំកណាចង់សួរអញ្ចឹងដែលខ្ញុំកណាស្ដាប់លោកគ្រូសំបុត្រខឿនក្នុងការចម្រើនអាណាបាលោកឲ្យតម្កល់សតិនៅក្នុងដើមទ្រូងប៉ុន្តែចំណែកខាងលោកគ្រូធម្មមាននំឲ្យតម្កល់សតិនៅលើរឹមបបោមាត់ខាងលើហើយខ្ញុំកណាតម្កល់សតិនៅរឹមបបោមាត់គុនចាស់ចាំបានតកណាហើយតកោលខ្យល់ជា4តកោលហ្នឹងទី1ដូចថាខ្យល់វែងដកវែងចូលវែងចេញវែងហ្នឹងជាតកោលខ្យល់មួយហើយចូលខ្លីចេញខ្លីជាតកោលខ្យល់ទី2ហើយដែលខ្យល់ល្អិតហ្នឹងគុនចាស់ដែល
នឹងតកោខ្យល់ទី3ដល់ស្ងប់តកោខ្យល់ទី4អញ្ចឹងឬកូនចាស់អឺចាំបើច្រឡំឲ្យប៉ុណ្ណាអឺមិនមែនតកោខ្យល់អឺល្អិតស្ងប់នឹងទី3ទេអឺក្រុមខ្យល់នឹងវាបើយើងនិយាយទៅតាមបែបនៃសមថកិច្ចនៅក្នុងខ្យល់ដង្ហើមទាំង4ដែលយកអារម្មណ៍ស្ងប់ធ្វើចិត្តឲ្យនឹងហ្នឹងគឺវាមាន4តកូលវាយើងនិយាយកាត់ទៅតាមភាសាបាលីក្រុមខ្យល់ដបងគេហៅថាទីខៈក្រុមខ្យល់វែងចេញវែងចូលហើយក្រុមខ្យល់ទី2គឺក្រុមខ្យល់ខ្លីចេញខ្លីចូលគេហៅថារស្សៈហើយក្រុមខ្យល់ទី3គេហៅថាអឺសបកាយៈគឺក្រុមខ្យល់ដែលច្រើនខ្យល់ក្រោតក្រៀតខ្យល់វេទនាខ្យល់ទាំងពួងអាហ្នឹងក្រុមខ្យល់ទី3ណាអាហ្នឹងចម្រើនដល់ដល់ចម្រើនទៅដល់ខ្យល់ល្អិតខ្យល់ស្ងប់ខ្យល់ម៉ត់តិចតិចហ្នឹងអាហ្នឹងគេហៅថាក្រុមខ្យល់សុខមៈគឺក្រុមខ្យល់ទី4ប៉ុណ្ណាអាហ្នឹងអញ្ចឹងក្រុមខ្យល់ទី4អញ្ចឹងកុំឲ្យច្រឡំហើយបើយើងជន់កាលទៅមានការយល់ច្រឡំច្រើនណារឿងការអប់រំចិត្តហ្នឹងប៉ុន្តែនៅក្នុងបើយើងនិយាយទៅតាមកម្ពីដែលជាផ្នែកទ្រឹស្ដីជាប្លង់វិញគឺលោកឲ្យយើងកំណត់នៅខ្យល់ដង្ហើមចេញណាខ្យល់ដង្ហើមចេញព្រោះពេលខ្លះទៅមានពុតបោះសัตว์យើងកាលណាខ្លះទៅមានពេលខ្លះប្រកាន់ជួនកាលប្រកាយគ្នារឿងដកខ្យល់ចេញមុនដកខ្យល់ចូលមុនក៏មានពេលខ្លះទៅមានការប្រកាយប្រកាន់មករឿងតម្កល់ចិត្តនៅច្រមុះតម្កល់ចិត្តនៅលើប្រហើយក្បាលប្រកបតម្កល់ចិត្តនៅចុងជើងឬតម្កល់ចិត្តនៅនឹងរឹមបបោមាត់អញ្ចឹងទៅជួនកាលប្រកាយប្រកាន់គ្នាទៅលើការយល់ទៅលើការគោរពប្រតិបត្តិអញ្ចឹងទៅជាការឆ្លុះប្រកាយគ្នាក៏មានដែរមែនទេអញ្ចឹងរឿងការយល់នេះវារឿងតដ្ឋិទេហើយធ្វើម៉េចគឺយើងការយល់ព្រោះយើងត្រូវយល់ឲ្យចំផងកុំឲ្យយល់ទៅតាមការយល់ឃើញរបស់យើងណាព្រោះការយល់ឃើញរបស់យើងគឺអត់ត្រឹមត្រូវទេបើយើងនិយាយទៅតាមអង្គធម៌នៃការគោរពប្រតិបត្តិវាមានវិធីច្រើនប៉ុន្តែវិធីនៃការដែលយើងគោរពប្រតិបត្តិហ្នឹងវាទៅតាមអាចារ្យស្រ័យរបស់យើងទៀតអញ្ចឹងហើយបានពុទ្ធជាអង្គម្ចាស់នៅក្នុងបណ្ដាកម្មដ្ឋានទាំង40ហ្នឹងលោកបែងចែកទៅតាមចរិតទាំង6ដែលមានរាគៈចរិតមានទោសៈចរិតមោហៈចរិតពុទ្ធិចរិតសទ្ធាចរិតហ្នឹងហើយទាំងអស់ហ្នឹងចរិតដែលតេតិនទាំងអស់ហ្នឹងគឺបែងចែកទៅដល់អំណាចនៃកម្មដ្ឋានទៅតាមអាចារ្យស្រ័យទៀតអញ្ចឹងការអប់រំចិត្តហ្នឹងគឺយើងកុំប្រកាន់តែមួយមួយហើយបដិសេធនៅផ្លូវផ្សេងផ្សេងចោលវាអត់ត្រឹមត្រូវទេអញ្ចឹងពេលខ្លះការតម្កល់ចិត្តហ្នឹងបើយើងយល់ថាយើងការតម្កល់ចិត្តនៅរឹមបបោមាត់អាហ្នឹងវាជាការយល់របស់យើងប៉ុន្តែកុំប្រកាន់ថាមានតែផ្លូវហ្នឹងបានត្រូវផ្លូវផ្សេងអត់ត្រូវអាហ្នឹងគឺជាការមួយយល់ខុសហើយព្រោះអីការគោរពប្រតិបត្តិគឺទៅតាមនៃធម៌ពេលខ្លះសភាពនៃអតិកម្មវិកបុគ្គលមិនងាយនឹងបញ្ជូនចិត្តចុះទៅកាន់ដើមទ្រូងបានពេលខ្លះទៅគឺតម្កល់ចិត្តនៅនឹងចុងច្រមុះឬក៏រឹមបបោមាត់ចឹងទៅដើម្បីជាវិធីមួយខាងដើមចឹងទៅប៉ុន្តែយើងត្រូវយល់ថាអញ្ចឹងត្រូវយល់ថាយើងអប់រំចិត្តអប់រំទូលមានចិត្តចម្រើនចិត្តអញ្ចឹងយើងត្រូវយល់អំពីសភាពនៃចិត្តរបស់យើងអត្តភាពគឺរូបរាងកាយចាប់តាំងពីចុងសក់ដល់បាតជើងចុងសក់ដល់បាតជើងគឺមានអាការៈទាំង32ក្នុងបណ្ដាអាការៈ32នោះគឺមានចិត្តជ្រោកនៅក្នុងរូបរាងកាយ
ចិត្តដែលជ្រោកនៅក្នុងរូបរាងកាយគឺជ្រោកនៅក្នុងដើមទ្រូងហើយដើមទ្រូងហ្នឹងគឺជាកន្លែងនៃហត្ថយៈវត្ថុដែលយើងហៅថាបេះដូងបេះដូងហ្នឹងវាជាជំរកនៃចិត្តនៃវាជាជំរកនៃចិត្តហើយបើយើងនិយាយពីអង្គធម៌ខាងដើមវិញទៅតាមអំណាចនៃកម្ពីដេកានៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គលោកត្រាស់សម្ដែងអង្គធម៌ដែលកើតមុនគេបំផុតគឺវត្ថុទេសកៈណែបានកើតមកជាកាយទេសកៈនិងចក្ខុទេសកៈអញ្ចឹងនៅក្នុងការដែលអប់រំចិត្តចិត្តដែលយើងអាចគ្រប់គ្រងនិងរក្សាទៅបានគឺយើងអាស្រ័យទៅលើការដែលគ្រប់គ្រងនៅខ្សែភវង្គចិត្តខ្សែភវង្គចិត្តហ្នឹងអញ្ចឹងបាននៅក្នុងការអប់រំនៃសមាធិចិត្តវាមានអីវាមានភវង្គចិត្តជាខាងដើមបានមានមโนទ្វារឬវចនៈចិត្តបានមានឧបចារៈជីវ័នឬក៏មានអនុឡោមជីវ័នមានគោត្រភូជីវ័នមានឧបេខាជីវ័ននេះទៅតាមលំដាប់អញ្ចឹងអញ្ចឹងខ្សែភវង្គចិត្តគឺចិត្តដែលស្អាតតម្កល់នៅនឹងមួយកន្លែងនៅពេលដែលបុគ្គលអប់រំសមាធិនឹងតម្កល់ចិត្តនៅក្នុងដើមទ្រូងនឹងគឺដើម្បីឲ្យចិត្តស្អាតឲ្យចិត្តបរិសុទ្ធដើម្បីតោងយកនៅខ្យល់ដង្ហើមចេញចូលមកជាអារម្មណ៍នៅពេលណាដែលតោងយកនឹងខ្យល់ដង្ហើមចេញចូលមកជាអារម្មណ៍នឹងហើយអង្គធម៌លោកថាមโนទ្វារឬវចនៈឬក៏យើងហៅថាកែលថាការអប់រំនឹងសភាពនៃចិត្តដែលវាតោងទាញយកនឹងខ្យល់មកជាអារម្មណ៍ដែលយើងនិយាយឲ្យងាយយល់អាហ្នឹងអញ្ចឹងណាហើយដល់តែពេលការដែលតោងទាញខ្យល់ជាមកអារម្មណ៍ដូចយើងដកដង្ហើមចេញវែងដឹងចូលវែងដឹងហ្នឹងណាការតោងទាញអារម្មណ៍នឹងយកមកគិតយមត្រេះរិះពិចារណានឹងហើយយូរយូរទៅសភាពនៃចិត្តនឹងក៏វាឡើងចុះឡើងចុះទៅតាមអំណាចនៃខ្សែភវង្គចិត្តនឹងកាលណាប្រព្រឹត្តឡើងចុះយូរយូរទៅបានបើទៅជាអនុឡោមជីវ័នសភាពនៃចិត្តដែលវាសោយនៅអារម្មណ៍ឡើងចុះប្រជ្រះបដ ாய் នៅខ្យល់ដង្ហើមចេញចូលឡើងចុះរហូតដល់សភាពចិត្តវាកាន់តែចុះសុបទៅសភាពនៃកោត្រភូជីវ័ននេះគឺសភាពនៃចិត្តដែលគ្រប់សង្កត់នៅនិវរណធម៌បន្តិចម្ដងបន្តិចម្ដងរហូតបានឡើងកាន់នៅឧបេខាជីវ័នគឺគ្របសង្កត់នៅថៃតមិទ្ធៈក៏ដូចជាគ្របសង្កត់នៅនិវរណធម៌ទាំង5ដែលមានកាមឆន្ទៈព្យាបាទៈថៃតមិទ្ធៈអតិចៈកុកចៈនិងវិជ័យកឆាកើតឡើងទៅបាននៅក្នុងសម័យកាលហ្នឹងបានសភាពនៃសេចក្តីស្ងប់កាយស្ងប់ចិត្តកើតឡើងប្រកបសភាពនៃសីលវិសុទ្ធិចិត្តវិសុទ្ធិកើតឡើងក្នុងសម័យនោះអញ្ចឹងចិត្តដែលបរិសុទ្ធហ្នឹងវាទៅតាមលំដាប់ហ្នឹងហើយសភាពនៃខ្យល់ហ្នឹងក៏ទៀតសោតដំបងគឺវាវែងចេញវែងចូលជាខ្យល់វែងយូរយូរទៅវាទៅជាខ្លីខ្លីចម្រើនពេញទាំងកាយក្រោតក្រៀតដល់តែស្ងប់ល្អិតបាត់ទៅបកគោលដែលប្រព្រឹត្តស្ងប់ល្អិតបាត់ទៅពុទ្ធបរិស័ទត្រូវយល់ថាសភាពនៃខ្សែនៃចិត្តនៅក្នុងសម័យកាលនោះគឺវាប្រព្រឹត្តចូលទៅកាន់ខ្សែភវង្គចិត្តវិញហើយអញ្ចឹងសភាពនៃខ្សែភវង្គចិត្តចូលទៅកាន់ហតយវត្ថុវិញហើយគឺរំងាប់នៅកាយសង្ខារកាយសង្ខារដែលមានវេទនាសញ្ញាសង្ខារក៏រលត់ទៅអញ្ចឹងបានអ្នកដែលបានចម្រើនចិត្តស្ងប់កាលណាអង្គុយពេលខ្លះគឺឃើញតែលក្ខណៈខ្យល់តែប៉ុណ្ណោះរូបរាងកាយអត់មានឃើញទេបាត់ដៃបាត់ជើងបាត់ច្រមុះបាត់ខ្លួនឯអស់ហើយអញ្ចឹងបើយើងតម្កល់នៅតែច្រមុះនៅនឹងមាត់ដល់តែពេលបាត់អស់យើងអត់ដឹងថាដាក់សតិដាក់អារម្មណ៍ទៅខាងណាទៀតទេព្រោះចិត្តវារត់ចូលមកកាន់ខ្សែភវង្គវិញហើយវាជ្រោកនៅក្នុងខ្សែភវង្គចិត្តដែលបរិសុទ្ធវិញហើយអញ្ចឹងសភាពនៃការតម្កល់ចិត្តហ្នឹងគឺជាប្រធានខាងដើមគឺតម្កល់នៅក្នុងបេះដូងហ្នឹងហើយដែលងាយនឹងចាំងាយនឹងគ្រប់ប្រតិបត្តិបានប៉ុន្តែនឹងសូមជំរាបជូនអញ្ចឹងនឹងឲ្យយល់ពីចំណុចទាំងអស់ហ្នឹង
ងហើយអាណាបាណសតិនឹងគឺមានបការៈផ្សេងជាច្រើនទៀតប៉ុន្តែនៅក្នុងការអប់រំនឹងមានកលលឹះនឹងមធ្យោបាយជាច្រើនទៀតដោយពេលវេលាខ្លីផងខ្ញុំកណាត្មាភាពសូមបញ្ចប់ត្រឹមប៉ុណ្ណេះសិនចុះហើយចាំថ្ងៃស្អែកអាទិត្យនេះគឺខ្ញុំកណាត្មាភាពនឹងវិលមកជួបកណាពុទ្ធបោស័តនឹងបំភ្លឺបន្ថែមខ្លះនៅក្នុងកិច្ចហ្នឹងដើម្បីអស់ចម្ងល់ហើយអស់នៅវិជ័យកិឆានឹងការលះបង់នៅតថេការប្រកាន់មមនៅក្នុងការគោរពប្រតិបត្តិធម៌ហ្នឹងកុំឲ្យមានការយល់ខុសមុននឹងបញ្ចប់ក៏សូមប្រគេនបុណ្យកុសលដែលកើតឡើងដល់អំណាចនៃធម្មបូជាក៏ដូចជាធម្មទានដល់ប្រកណ្ណាពុទ្ធបរិស័ទទាំងអស់ដែលប្រកបទៅដោយសទ្ធាជ្រះថ្លានិងកុសលចេតនាដែលស្ដាប់តាំងពីដើមរហូតដល់ចប់នេះក៏សូមឲ្យមានប្រាជ្ញាជាសមាទិដ្ឋិគ្រប់គ្នាហើយក៏សូមឲ្យបានសម្រេចនូវគុណធម៌លុះនៅក្នុងសន្តិកធម៌សេចក្តីសុខស្ងប់គ្រប់អង្គគ្រប់គ្នាសូមថ្លែងអំណរគុណដល់ពុទ្ធបរិស័ទដែលបានឧបត្ថម្ភនៅក្នុងកម្មវិធីនេះផងដែររួមជាមួយនឹងកណ្ណាទាំងឡាយបានចូលរួមនៅក្នុងកម្មវិធីម្យ៉ាងទៀតគឺសូមប្រគេនដល់បឋមបាសនាសមន្ទឿនសូមជូនដល់បាសុកចន្ទរាបូនប្រុសសម្បត្តិរិឆាតប្រគេនដល់គ្រូនាយកនៅយីមហាបាសកាសុខអេមក៏សូមឲ្យបានសម្បកបតែប្រាជ្ញានឹងការរុតលាស់នៅសេចក្តីសុខគ្រប់ប្រការនឹងដល់នៅសេចក្តីល្អនៅក្នុងសន្តានចិត្តដែលមាននៅពធជាគ្រឿងជ្រកកោននិងភាពដ៏ត្រជាក់នៅក្នុងមលប់នៃពុទ្ធសាសនាទាំងអស់គ្នាកំបីឃ្លៀងឃ្លាតទៅជាបការៈដល់តៃឡាយខ្ញុំកណ្ណាត្មាភាពទំវិជ្ជារួមជាមួយធម្មការីសូមក្រាបថ្វាយបង្គំលាសូមចម្រើនពរលីហើយនឹងវិលមកជួបគ្នានៅថ្ងៃអាទិត្យស្អែកតាមពេលវេលានឹងបងដដែលសូមអរគុណសូមអរគុណនាមពុទ្ធបរិស័ទនាមកណ្ណាដែលបានចូលរួមក្នុងការឧបត្ថម្ភការផ្សព្វផ្សាយព្រះធម៌មានរយនាមដូចខាងក្រោមឧបាសិកាពួយផន5000រៀលឧបាសិកាតបអ៊ីម5000រៀលឧបាសិកាអ៊ូសាវ័ន5000រៀលសៃលេវតៃហេងមីច1000រៀលឧបាសិកាឡៃនេះ1000រៀលឧបាសិកាអ៊ូសាវេត3000រៀលសៃលេវតៃអ៊ូសាវី1000រៀលសៃលេវតៃសៅផុន1000រៀលសៃលេវតៃកែវផិន1000រៀលសៃលេវតៃខឹមតន2000រៀលលោកនួនជា2000រៀលឧបាសិកាអឹមសៀង2000រៀលយាយនឹម1000រៀលយាយច័ន្ទនី1000រៀលលោកគ្រូឡុងខឹម5000រៀលលោកគ្រូសុតមន1000រៀលគឹមគួន2000រៀលភិក្ខុខឹមសា2000រៀលពរុធម្មចារភិមនី5000រៀលបងស្រីអ៊ុំកែវរស្មីនិងស្វាមី20000រៀលឧបាសិកាឈួនស៊ីម2000រៀល20000រៀលឧបាសិកាគង់ស៊ីនឿននិងស្វាមីព្រមទាំងបង20000រៀលឧបាសិកាគង់ដារ៉ាតនិងស្វាមី20000រៀលឧបាសិកានាងសុផុនកូនចៅ20000រៀលឧបាសិកាលឹមសារីនិងកូនចៅ10000រៀលឧបាសិកាគង់ដារ៉ា10000រៀលឧបាសិកាស៊ូកឹមសាន10000រៀលឧបាសិកាញ៉ែមសំអល10000រៀលឧបាសិកាពូលីម5000រៀលឧបាសិកាសុនធារី10000រៀលឧបាសិការីមការ1ដុល្លារឧបាសិកាគួយចន្ទ្រា10000រៀលឧបាសិការឿនសុភី5000រៀល